និយាយពីរសជាតិគឺខ្ញុំឲ្យ10លើ10ហ្មងរសជាតិគឺឆ្ងាញ់ទឹកស៊ុបអីរសជាតិនិយាយទៅដិតឆ្ងាញ់ហ្មងហើយម្ហូបច្រើនមុខហើយសម្រាប់មិនថាក្មេងមិនថាមនុស្សចាស់គឺអាចញ៉ាំបានគ្រប់ទាំងអស់គ្នាហ្មង អូបើនិយាយពីសេវាកម្មហើយអនាម័យគឺ perfect ហើយខ្ញុំហ៊ានឲ្យថា rank ពី1ដល់10គិតថាឲ្យលេខ10ចុះដោយសារអីពេលដែលខ្ញុំអង្គុយញ៉ាំហ្នឹងគឺខ្ញុំមិនបាច់ហៅទេពេលដែលនេះគឺគាត់មកសួរហ្មងបងចង់បានអីបន្ថែមចង់បានអីអញ្ចឹងណាគឺមានអារម្មណ៍ថាគឺសេវាកម្មល្អមែនទែនហើយបើពីអនាម័យវិញគឺល្អចូលមកគឺស្អាតរហូតសំបីលើតុអីគឺស្អាតទាំងអស់ហ្មង បើសម្រាប់គ្រឿងសមុទ្រវិញនៅនេះគុណភាពល្អបងទាំងសាច់ទាំងគ្រឿងម្ហូបអីទាំងអស់រសជាតិគឺទទួលយកបានហើយសម្រាប់សេវាកម្មវិញក៏ល្អដែរហើយបើនិយាយពីពេលដែលគ្រឿងសមុទ្រវិញម្ហូបចាក់អស់ចាក់ឬថាពេលអស់ចាក់មករហូតចឹងអញ្ចឹងខ្ញុំចូលចិត្តបង ស្រីបងខ្ញុំអាចរំខានបងពីពេលគូទីបាន បានតើបង អូឃើញថាបច្ចុប្បន្ននៅទីក្រុងភ្នំពេញបុហ្វេបើកច្រើនកន្លែងតែហេតុអីបានបងពេញចិត្តនៅការការពី ព្រោះអីនៅនឹង service ល្អគ្រឿងសមុទ្រល្អបងហើយពេលញ៉ាំអីមានបុគ្គលិកគាត់ជួយលើកជួយអីខុសពីកន្លែងផ្សេងចឹងណាព្រោះឯខ្ញុំធ្លាប់ទៅកន្លែងផ្សេងយើងញ៉ាំ buffet យើងទៅលើកខ្លួនឯងកូកាតកអីលើកខ្លួនឯងតែនៅនេះគាត់ជួយលើកមកទាំងអស់គ្រឿងសមុទ្រកូកាអីហ្នឹងគាត់ជួយលើកឲ្យទាំងអស់ហើយញ៉ាំសល់ក៏គាត់អត់ថាដែរអញ្ចឹងពេលខ្ញុំញ៉ាំទៅអត់ភ័យទេបើទៅកន្លែងផ្សេងរឿងភ័យអញ្ចឹងណាខ្លាចគេថា និយាយរួមទៅដំបូងផុតដែលខ្ញុំជ្រើសរើសកន្លែងហ្នឹងគឺដោយសារទី1គឺកន្លែងធំទូលាយហើយទី2ម្ហូបឆ្ងាញ់ទី3អនាម័យហើយនិយាយរួមទៅម្ហូបមានច្រើនមុខមែនតើហ្មង ចំពោះខ្ញុំតាមពិតខ្ញុំមកច្រើនដងហើយអ្វីដែលខ្ញុំចាប់អារម្មណ៍ខ្ញុំចូលចិត្តមកគឺទី1នៅទីនេះមានម្ហូបគ្រប់បែបយ៉ាងទាំងអស់ច្រើនជាប្រទេសត្រីសមុទ្រអីហ្នឹងណាហើយសំខាន់សេវាកម្មអីគឺល្អអញ្ចឹងខ្ញុំចូលចិត្តមកកន្លែងហ្នឹង និយាយទៅដោយសារតែខ្ញុំមកកន្លែងហ្នឹងញឹកញាប់ដែរហើយកន្លែងអ្វីដែលខ្ញុំចូលចិត្តបំផុតហ្នឹងគឺមានគ្រឿងសមុទ្រម្ហូបច្រើនមែនតើម្ហូបអីក៏មានដែរគ្រឿងសមុទ្រស្រស់ៗល្អទៀត សម្រាប់ខ្ញុំតាក់ទងមួយនឹងគ្រឿងសមុទ្ររបស់គាត់គឺស្រស់ស្រស់ល្អហ្មងបាទទាំងសាម៉ុននិយាយទៅកន្លែងផ្សេងខ្ញុំក៏មកជួបតាក់ទងជាមួយនឹងសាម៉ុនបងស្រស់ស្រស់ល្អបាទហើយគ្រឿងសមុទ្រអីក៏ស្រស់ស្រស់ដែរនិយាយទៅតាក់ទងមួយគ្រឿងសមុទ្ររបស់គាត់គឺខ្ញុំចូលចិត្តទាំងអស់បង បើនិយាយពីរសជាតិគឺខ្ញុំឲ្យ10លើ10ហ្មងរសជាតិគឺឆ្ងាញ់ទឹកស៊ុបអីរសជាតិនិយាយទៅដិតឆ្ងាញ់ហ្មងហើយម្ហូបច្រើនមុខហើយសម្រាប់មិនថាក្មេងមិនថាមនុស្សចាស់គឺអាចញ៉ាំបានគ្រប់ទាំងអស់គ្នាហ្មង ខ្ញុំមកតាក់ទងនឹងរសជាតិទឹកស៊ុបដែលយើងមានទឹកស៊ុបជាច្រើនរសជាតិហើយនឹងខាងគ្រឿងសមុទ្របងយល់ឃើញយ៉ាងណាដែរបង បើសម្រាប់គ្រឿងសមុទ្រវិញនៅនេះគុណភាពល្អបងទាំងសាច់ទាំងគ្រឿងម្ហូបអីទាំងអស់រសជាតិគឺទទួលយកបានហើយសម្រាប់សេវាកម្មវិញក៏ល្អដែរហើយបើនិយាយពីពេលដែលគ្រឿងសមុទ្រវិញម្ហូបចាក់អស់ចាក់ឬថាពេលអស់ចាក់មករហូតចឹងអញ្ចឹងខ្ញុំចូលចិត្តបង អូបើនិយាយពីសេវាកម្មហើយអនាម័យគឺ perfect ហើយខ្ញុំហ៊ានឲ្យថា rank ពី1ដល់10គិតថាឲ្យលេខ10ចុះដោយសារអីពេលដែលខ្ញុំអង្គុយញ៉ាំហ្នឹងគឺខ្ញុំមិនបាច់ហៅទេពេលដែលនេះគឺគាត់មកសួរហ្មងបងចង់បានអីបន្ថែមចង់បានអីអញ្ចឹងណាគឺមានអារម្មណ៍ថាគឺសេវាកម្មល្អមែនទែនហើយបើពីអនាម័យវិញគឺល្អចូលមកគឺស្អាតរហូតសំបីលើតុអីគឺស្អាតទាំងអស់ហ្មង នៅនឹងសសបងខុសពីកន្លែងផ្សេងកន្លែងខ្លះដាក់អាក្បាលខូចខូចទេតែនៅនេះនៅនឹងល្អទាំងអស់ទាំងស៊ូស៊ីសាម៉ុនបកងអីហ្នឹងនៅនឹងសទាំងអស់ ទៅសម្រាប់ជាចុងក្រោយតើបងមានពាក្យពេចន៍អ្វីចង់ផ្ដាំទៅ fan កាកាសុគីតែគាត់តាមដាន page កាកាសុគីមកច្រើនហើយប៉ុន្តែគាត់អត់ហ៊ានសម្រេចចិត្តថាមក និយាយរួមទៅខ្ញុំផ្ដែផ្ដាំទៅបងប្អូនទាំងអស់បើសិនជាចង់ញ៉ាំ buffet ហើយនឹងស៊ុបអីគឺនឹកឃើញការការមុនគេនិយាយរួមទៅតម្លៃគឺសមរម្យអត់លើគេទេតម្លៃអាចទទួលយកបានហើយគ្រឿងសមុទ្រនិងរួមទាំងម្ហូបទាំងអស់គឺស្រស់ហើយនឹងមានរសជាតិឆ្ងាញ់មិនថាម្ហូបអាហារសម្រន់ឬក៏ផ្អែមគឺថ្មីថ្មីទាំងអស់ហើយមានកន្លែងក្មេងលេងដូចខ្ញុំនិយាយអញ្ចឹងហើយមិនថាធ្វើពិធីគ្រប់កណើតអីកណើតគឺតលាយអាចមកមួយម៉ានអ្នកក៏បានដែរហើយការសំខាន់បំផុតគឺថែមវិយា free ឲ្យយើងទៀត បើអ្នកទាំងអស់គ្នាអត់ទាន់ដែលមកទេខ្ញុំណែនាំឲ្យមកទីនេះទី1គឺតាក់ទងជាមួយនឹងម្ហូបគឺច្រើនមុខមែនទែនគឺអ្នកទាំងអស់គ្នាញ៉ាំអត់អស់ទេម្ហូបអីក៏មានដែរជាពិសេសហ្មងគឺត្រីសាម៉ុនហ្មងមកទីនេះដែលឆ្ងាញ់ហ្មងហើយតាក់ទងមួយសេវាកម្មគឺល្អអ្នកទាំងអស់គ្នាមកមានអារម្មណ៍ថាសប្បាយចិត្តខាងការទទួលរាក់ទាក់ទាំងអស់អញ្ចឹងណា សម្រាប់អ្នកដែលគាត់អត់ទាន់បានមកសាកនៅកាកាសុគីនេះខ្ញុំណែនាំឲ្យមកនៅទីនេះគឺដោយសារតែ នៅនេះគឺមានម្ហូបច្រើនណាមិនមែនតែគ្រឿងសមុទ្រត្រីសាម៉ុនអីសាច់អាំងអីគឺមានទាំងអស់អញ្ចឹងបើយើងចង់មកញ៉ាំអាហារដែលល្អគឺយើងមកនេះទៅគឺវាមានច្រើនជម្រើសក្នុងពេលតែមួយហ្មងគឺមកនេះគឺល្អហ្មងបងហើយមានតាំងចំណតឡានធំទូលាយកន្លែងចតម៉ូតូអីហើយមានកន្លែងក្មេងលេងណាគេម៉ាក់ម៉ាក់អីគាត់មានកូនអីអាចឲ្យកូនគាត់ទៅលេងនៅនឹងបានមិនចាំបាច់ពិបាកយើងអាចញ៉ាំបានដោយស្រួលអញ្ចឹងណាបង ចាំអីទៀតរីករាយជាមួយកាកាស៊ូគី។